Okay, so say đó nha nè. Cái đấy dùng mà thử cái review hero asset. Đây hero này dùng thử cái đã luộc trong tờ lại 35 lá. Hay tờ lại này cứ chia tờ lại để player có chọn ngoài đã luộc nè. Hay bớt xin chỉ để các anh chạm vào trong môi nâng hero tờ lại 35 lá. Okay, ai thử cái comment trong video được một cái chat trong page ra đã bị thử cái tên nhà hero này nè. Nè hay này các anh bớt xin chỉ cả này này các anh miên hero trong nhà nhâm chui luộc. Okay, ai chạm trong page ra giờ bàn. ហើយរឺទី1នេះអ្នកទាំងអស់នេះគួរធ្វើគឺដាក់តម្លៃឲ្យសមរម្យទៅតាមនគរនីមួយៗជួយផ្សារខោនិងផាសវើតចូលលេខមានចាំបាច់ផ្សារផាសវើតឲ្យធីមទេហើយដាក់លេខទូរស័ព្ទមកផងដើម្បីងាយស្រួលក្នុងការទាក់ទងទិញឬលក់ហេរ៉ូណាហើយខ្ញុំក៏សូមបញ្ជាក់ម្សាទៀតដែរហើយចំពោះហេរ៉ូដែលនៅក្នុងឆានែល ដាតូអូបអេសវីអេធីស្ត្រេងអេជីអាយស្ត្រេងអេជីអាយស្ត្រេងអេជីអាយអឺវាអត់សំស្របជាមួយនឹងបាក់អេសហ្នឹងទេដែលត្រូវពាក់ប៉ុន្តែនេះគឺជាការពាក់ដើម្បីឲ្យមានលក្ខណៈថាលំអខ្លួនណាហ្នឹងហើយអូខេចំពោះសភៅវិញគឺគាត់ហាត់បានប្របាក់ចាត់ 3 ភេក 9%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 
ឺយើងបើកបានមកពីកដោលវ៉ា8ទេណាអឺចំពោះ rate hero នេះគាត់មាន rate 3114ហើយនឹង rate ពាក់88គឺ15179អញ្ចឹងពាក់88មកអែមតែម្ដង item ក្នុង hero នេះជា item បន្ទាប់បន្សំក្នុង hero ឯណាអញ្ចឹងរបស់ណាគេ trade បានដូចខ្ញុំតែតែបញ្ជាក់អញ្ចឹងប្រហែលជាម្ចាស់គេអាច trade យកវិញឬក៏មិនអានឹងស៊ីសងលើ player ទេប៉ុន្តែគាត់ថា item បន្ទាប់ hero ដែលគាត់ពាក់នេះគឺនឹងបកលឲ្យទៅម្ចាស់ថ្មីណាโอเคអញ្ចឹងយើងទៅលេខទៅមើលកែអាប់ក្រៅមុនអញ្ចឹងអាប់ក្រៅក៏មានតែមួយឈុត2ឈុតអញ្ចឹងអាប់ក្រៅមាន2ឈុតណាហ្នឹងហើយហើយ point silver កផងគាត់មាន4488 item លើនេះជា item បន្ទាប់បន្សំទេណាហ្នឹងហើយឥឡូវយើងទៅមើល item keeper ទៀតចាំតិចខ្ញុំនឹងឆែក polyna shop ឲ្យណាโอเคគាត់មានកាតគោលពីរស្លឹកកាត silver ចំនួន3ស្លឹកហើយនឹង life moon 170 180ចាស់ណាកាដូអត់មានមានថ្ងៃទីណា hero នេះមានកាដូ permanent ទេអូខេហើយយើងចែក polyna សមតង់ទៀតខ្ញុំតែបញ្ជាក់រាប់អ្នកទាំងអស់ថាបើសិនជាកណ្ដាលនេះថោចង់លក់មែនគឺផ្ញើមកដាក់ថ្លៃសំឲ្យធូរថ្លៃតិចមកនឹងឲ្យ stock player គាត់ទិញយកទៅគឺគាត់មានអារម្មណ៍ថាទិញហើយគាត់លក់វិញក៏លក់វិញខាតអញ្ចឹងណាយើងលេងហ្គេមយើងដឹងគ្មានណាលេងចំណេញទេហើយមកសប្បាយមកសប្បាយខាតទៅវិញហ្នឹងអូខេ point នៅលីនឡាសອບមាន10000ណាអូខេអញ្ចឹងសរុបជារួមមក hero ដែលមានថ្លៃ$35នេះគឺ item គាត់គឺបានបូក72ណាមូនបូក72ហើយបាន rep នេះគឺគ្រប់ 15,000 សម្រាប់ពាក់ប៉ា8ហើយបានសភៅនេះរៀងស្អាតដែរហើយបបតែ2មួយឈុតហ្នឹងហើយខ្ញុំភ្លេចមើលប្រមាណស្វេ8ស្វេដែរអ្វីនេះខ្ញុំនិយាយណាហ្នឹងហើយអូខេអ្នកទាំងអស់នេះអញ្ចឹងមកចាប់អារម្មណ៍អ្នកទាំងអស់នេះអាចឆាតក្នុង page RaZer Gaming ឬមួយក៏ comment ក្រោមវីដេអូដើម្បីធ្វើការទិញនៅ hero នេះណាតែភាគច្រើនឆាតមកលឿនជាងហ្នឹងហើយអូខេអរគុណបាយបាយ